បាទជម្រាបសួរប្រិយមិត្តរៀនថតបងប្អូនបាទមានបានឃើញរូបរាងរបស់ Zenbook Flip ហើយបាទប៉ុន្តែ Zenbook Flip នេះគឺខុសពីមុនត្រង់ថាវាជា Zenbook Flip OLED Zenbook Flip យើងដឹងហើយគឺយើងអាច flip វាបានបាទនិយាយទៅយើងអាចបំលែងវាទៅជា tablet យើងមកយើងមាន brick យើងអាច touch screen លើកនេះគឺគាត់ដាក់ camera case បាទដូចយើងដូច cover អញ្ចឹងយើងអាចដាក់អានឹងចូលទៅដូចកាបូបដែរ ដើម្បីការពារវានៅក្នុងប្រអប់នឹងខ្ជិលដកចេញចំណែករំខ្ញុំគឺឡាប់ថបនេះស្ដើងតូចល្មមស្រាលស្រួលយកតាមខ្លួនហើយថ្មវាកាន់បានយូរនៅលើអេក្រង់អ្នកនរនេះបានឃើញហើយគឺពេលដែលយើងសាកចិត្តពេញតែម្ដងប្រើបានរហូតដល់11ម៉ោងអានេះគឺជាស្បែកតែគេដាក់ហើយនៅក្នុង ដែលជួយឲ្យការងារដែលយើងធ្វើសប្តាហ៍ថ្ងៃស្រួលដោយសារវាភ្ជាប់មកជាមួយនឹង webcam យើងអាចប្រើ webcam ជាការ lock in ក៏បានហើយពេលដែលយើងធ្វើការប្រជុំតាម Zoom តាម Google Meet អីគឺយើងមានបច្ចេកវិទ្យាមួយទៀតជំនួយគេហៅថា AI Noise Cancelling ពេលដែលយើងប្រើ microphone ជាមួយនឹង laptop អញ្ចឹងយើងអត់សូវចំណាយច្រើនបូកផ្សំជាមួយនឹង Wi-Fi Master Premium Exclusively សម្រាប់ version 2.0 ហើយយើងអាចប្រើប្រាស់ទៅលើនឹងដែលជា version 2.0 ហើយយើងអាចចុចអាខាងឆ្វេងដៃចុចម៉ាស់គឺយើងនឹងចេញបាទម៉ាស៊ីនគិតលេខចេញមកហើយយើងទាញវិញវានឹងបាត់យើងស្រួលពេលដែលយើងគិតលុយគិតអីលឿនព្រោះពេលខ្លះខ្ញុំបើកខែកាឡេនដឺនៅក្នុង Windows ត្រូវចុចស្តាតចុចអីចឹងវាយូរកាបាទកម្រាស់ហ្វុនវាតើដល់3.6មីលីម៉ែត្រទេស្ដើងខ្លាំងមែនតើហើយទម្ងន់គឺមួយ4គីឡូក្រាមបាទមកកាឡូ4ខាំបូកផ្សំជាមួយនឹង RAM 16GB បាទអ៊ីនធឺណល ហាត់ថាច់យើងអាចកាត់វាជាថាប្លេតអញ្ចឹងវាអាចបំរើនៅបំណងច្រើនបើសម្រាប់បងប្អូនដែលរៀន IT ដូចគាត់តែងតែសួរថាតែងឡាប់ថបណាសម្រាប់រៀន IT ឡាប់ថបណាគឺរៀន IT បានដែរប៉ុន្តែឡាប់ថបនេះគឺបង្កើតឡើងសម្រាប់មនុស្សមួយចំនួនដែលគាត់មានការងារតទៅជាមួយនឹងសិល្បៈគូរូបចោះកុងត្រា ដែលយើងធ្វើការខ្ញុំច្បាស់ដែរខ្ញុំគាត់បបផ្សោតខ្ញុំប្រើទៅវាដូចជាអត់មានឡាក់អញ្ចឹងយើងនិយាយតាមដែលយើងដឹងយើងគប់និយាយរបស់ដែលយើងអត់ដឹងបាទរឿងពិតលើនេះគេដាក់ថា US military grade certified មានន័យថាតាន់អញ្ចឹងអា US military grade certified នឹងគឺមាននៅលើ laptop មួយចំនួនទេពេលដែលយើងធ្វើធ្លាក់ធ្វើអីហ្នឹងទៅវាថាវាធន់ណាស់ណាខ្ញុំមានចំណុចមួយដែលខ្ញុំគិតថាវាជាបញ្ហាពេលដែលខ្ញុំប្រើ laptop នេះគឺ มันជាចំណុចខ្សោយទេប៉ុន្តែខ្ញុំគាត់ថាឌីហ្សាញដោយសារមកផេតថាច់ផេតនេះគឺវាធំអញ្ចឹងពេលណាខ្ញុំដាក់ដៃខាងលើនេះពេលខ្លះខ្ញុំថាច់ខ្ញុំប៉ះមកផេតខ្ញុំប៉ះថាច់ផេតដោយសារអាផាមរិសនេះឡាប់ថបជាទូទៅយើងត្រូវដាក់នៅលើកាផ្លូវហើយយើងដាក់ដៃនៅលើអាកន្លែងផាមរិសខាងលើនេះដើម្បីវាយអក្សរគីបອດអីគឺល្អហើយតែខ្ញុំគាត់ថាថាច់ផេតនេះត្រូវទៅមកផេតថាច់ផេតនេះរៀងធំបន្តិចអញ្ចឹងធ្វើឲ្យពេលខ
mùi nâng color rồi có screen ấy screen bởi băng nè bởi xin chị áo nhóm edit rụp mà rồi phía rồi lươn nâng muốn ớt cả đi bộ thang laptop này bởi xin chị nhóm tính làm lại vía mà bọn biểu chuyến nhóm tính cho mắt thôi chị laptop TP bê để nhóm thôi đùm nà tới chắc ngày à nâng cứ trở được sao với xa là hai thơ mò với càng bán dư dương nực chi dân hoa dân dư nực chi dân hoa dân chị tay phương dân dân anh quay đi rụp bán bụt nằm ở phê rụp với phòng lên Facebook dân tử anh đang quy chiều vậy để nhóm ai chạy để tập bàn chẳng hạn nè CPU ba CPU Core i7 cho non tiết độ mùi nhẹ sàn cường cao khẳng khả năng cứ hiện cặp cao này bộ RAM đập mùi chi CPU Core i7 cho non tiết độ mùi cứ lườn và nhóm phải rằng ai phải là cho non tiết độ thế nhưng những ai thua cái edit video edit bài bàn thời gian cao hơn viết cứ đập bad sub OLED tiết nhưng những thua cả mơ tới video chạy này là ba hay anh đang cứ chiều là bỏ để nhóm có thể pin chất khả năng mình tên cho mùi
laptop មួយនេះពូគាត់ upgrade ខ្ញុំឆ្លាញ់ Asus ត្រង់ថាគាត់តែងតែ upgrade នឹងគាត់ថែមនេះថែមនោះទៅធ្វើឲ្យរបស់នឹងល្អជាងមុនសរុបសេចក្តីមកចង់ឲ្យបងប្អូននឹងពិផតផុនវាផតផុនវាគឺនៅខាងនេះដៃយើងមានខាងស្ដាំដៃយើងមាន power button ហើយយើងមាន USB 3.1 ហើយនៅខាងឆ្វេងយើងមាន USB C រហូតដល់2ហើយនឹង HDMI out ស្លាយឡើង1ក្រៃនឹង USB C នឹងយើងអាចប្រើជាដូច display port ដែរអញ្ចឹងអានឹងគឺទំនើបតនសម័យតែប៉ុណ្្នឹងឯង port តិចមែនតើហើយ ventilation គឺនៅខាងក្រោយបាទយើងនេះដែរបាទច្រើនដែរមានអារម្មណ៍ថា design នេះគឺស្រដៀង Zenbook Pro Duo មួកស្រដៀង Zenbook នឹងគឺចេញមក design តែមួយឯងប៉ុន្តែសំខាន់ណាខាងក្នុងហើយនឹងទំនុនហើយនឹងទំហំអញ្ចឹងអរគុណបងប្អូនដែលបានមើលវីដេអូមួយនេះសង្ឃឹមថាបងប្អូនបានឃើញពីបច្ចេកវិទ្យាថ្មីរបស់ Asus Zenbook Flip OLED ហើយអញ្ចឹងអាចគិតគូទៅបាទតម្លៃ1200ដុល្លារជាងរត់ទិញបាននៅក្រុមបណ្ដាហាងកុំព្យូទ័រទាំងអស់នៅក្នុងប្រទេសកម្ពុជាហើយបាទឃើញរូបថតខ្ញុំនៅតាមហាងជួយថត selfie ឲ្យខ្ញុំមើលផងសូមអរគុណសំខាន់តែពេលទៅរកកំហុសកុឆ្គងក៏ដូចជាចំណុចខ្វះខាតណាមួយនៅក្នុងវីដេអូនេះជួបគ្នានៅវីដេអូក្រោយទៀតជាមួយនឹងបច្ចេកវិទ្យាថ្មីថ្មីពីខាង Asus ផងដែរនៅពេលនេះខ្ញុំបាទសូមអរគុណសូមជម្រាបលា